សូមគោរពនិងសម្រាប់សួរដល់ពុកម៉ែបងប្អូនអរគ្នាឡើយនេះយើងជួបគ្នាទៀតហើយជាមួយខ្ញុំបាទសូណាល់គឺនៅប្លុកនេះគឺខ្ញុំចង់បង្ហាញបងប្អូនដែលព្រមអ្នកគាត់សួរហើយក៏ដោយប្រាប់ដើម្បីលេងលើ rule អញ្ចឹងអាហ្នឹងទាក់ទងនឹង graphic card កុំព្យូទ័រយើងប្រភេទ laptop ឬមួយ desktop អញ្ចឹងទី1យើងត្រូវយល់ដឹងពីយើងត្រូវរើសកុំព្យូទ័រប្រភេទណាអាចលេងហ្គេមបានហើយវា smooth ល្អអញ្ចឹងខ្ញុំមានចំណេះដឹងខ្លះៗខ្ញុំបង្ហាញបងប្អូនចុះហើយខ្ញុំមិនចេះណាទេខ្ញុំចេះប៉ុណ្ណាខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងគាត់ឲ្យគាត់ comment 2 ដងឲ្យខ្ញុំជួយប្រាប់ពីកុំព្យូទ័រដែលលេងហ្គេមបាន smooth អញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនអញ្ចឹងកុំព្យូទ័រខ្ញុំគឺខ្ញុំទិញគ្រឿង mobile ខ្លួនឯងទេប៉ុន្តែវាលេងអាច smooth ល្អដែរខ្ញុំកុំព្យូទ័រខ្ញុំចំនួនទី7អញ្ចឹងវាគួរសមលេងបានមួយអែមហ្នឹងហើយអញ្ចឹងគឺខ្ញុំបង្ហាញខ្លះនេះកុំព្យូទ័រខ្ញុំបៀលអញ្ចឹងខ្ញុំបង្ហាញខ្លះហើយធ្វើម៉េចបងប្អូនទស្សនាដល់គ្នាអញ្ចឹង Pro ដែលសួរខ្ញុំធ្វើវីដេអូនេះប្រាប់បង Pro ហ្នឹងហើយគឺសុខានេះអញ្ចឹងគាត់សួរខ្ញុំ2 ដងហើយខ្ញុំអត់ទាន់បានធ្វើវីដេអូប្រាប់គាត់ទេអញ្ចឹងខ្ញុំបង្ហាញគាត់តែម្ដងអញ្ចឹងនេះគឺជាកុំព្យូទ័រខ្ញុំដែលខ្ញុំលេងរាល់ថ្ងៃគឺប្រភេទពពុះអញ្ចឹងខ្ញុំ board របស់ខ្ញុំគឺប្រភេទMSI Gaming Series នេះ board MSI H707 Gaming Series អញ្ចឹង socket របស់វាគឺ1151អញ្ចឹងវា support បានន័យថាជើងន័យថា slot នៃដាក់ RAM អាហ្នឹងគេ slot អញ្ចឹងយើងដាក់បាន4ដើមហើយវា support រហូតដល់ 64G អាហ្នឹងហើយអាចដាក់ M.2 បាន2ផងដែរហើយមាន USB ចុច3ចុចហ្នឹងហើយចំណែកCPU ខ្ញុំរើសយកពពុះ Pentium G 4560 processor ចូលវា3មេ3ខាច់បែរថា3មេហើយវាសំទោសគឺ 3.50 MHz ល្បឿនមកវាអញ្ចឹងចំណែកមួយទៀតគឺប្រភេទ case គឺនេះ case នេះ$29អញ្ចឹងវា support នៅmainboard ATX អញ្ចឹងវាធំ board ហ្នឹង case នេះវាធំដែរដាក់អញ្ចឹងប្រភេទ RAM គឺខ្ញុំរើស 16G អញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនបន្តទៀតអញ្ចឹង hard disk ខ្ញុំប្រភេទ 3T អញ្ចឹង hard disk និយាយទៅ RAM យើងអាចដាក់ 8G ក៏បានដែរវាដើរមួមហើយ hard disk យើងដាក់តែ 1T ក៏បានអត់អីដែរសារនេះខ្ញុំដាក់ 3T ប្រភេទ SSD អញ្ចឹងបងប្អូនអាចដាក់ប្រភេទ SSD ពី20ឬមួយ 128G ក៏បានដែរចុះប្រភេទ graphic គឺខ្ញុំដាក់Asus 1050 Ti 4G អញ្ចឹងវាដើរមួមបាញ់ rule ដូច GTA 5 អី PUBG គឺបានហ្នឹងហើយអញ្ចឹងគឺចង់ build អីគឺអាចទាក់ទងមកខ្ញុំបានឬមួយខ្ញុំរៀន build ឬមួយចង់ឲ្យខ្ញុំ build ឲ្យខ្ញុំ build ឲ្យអញ្ចឹងខ្ញុំទិញអស់ច្រើនហ្នឹងកាលនោះហើយវាអស់ជិត700ប៉ុន្តែជិត700នោះគឺខ្ញុំអត់ដាក់ hard disk 3T ទេ hard disk ខ្ញុំគឺតែ 2T ហើយអត់មានប្រភេទ SSD ទេហើយ RAM ក៏ 8G ដែរកាលខ្ញុំទិញណាឥឡូវនេះគឺខ្ញុំ upgrade វាទៅ 16G ក៏វាអស់ឥឡូវជិត800ហើយមកទៅខ្ទង់800អីហ្នឹង300ជាងអញ្ចឹងចូលនេះប្រភេទ PC របស់ខ្ញុំលេងរាល់ថ្ងៃចូលអេក្រង់វាគឺ 24 inch វា solution វា Full HD នេះប្រភេទ CPU Pentium ចំនួនទី7យល់ទេនេះ case របស់វាចឹង mainboard គឺចុះខ្ញុំបង្ហាញបងប្អូនមួយទៀតចឹង Pro នេះកុំព្យូទ័រនេះខ្ញុំចង់លក់ដែរប៉ុន្តែបើចង់បានហើយអាចទាក់ទងមកខ្ញុំមក inbox មកខ្ញុំ page របស់ខ្ញុំឬមួយ chat មក page ក៏បានឬ profile ក៏បានខ្ញុំដាក់ខាងក្រោម description ចឹងខ្ញុំលក់ធូរថ្លៃទេគឺ
តម្លៃទាំងអស់នេះគឺវាតែ6ហាទេ$650អញ្ចឹងវាល្មមលេងហើយវាធូរថ្លៃដែរប៉ុន្តែបងប្អូនទិញរៀបគឺមិនអស់ប៉ុណ្ណេះទេអស់ច្រើនជាងនេះមកទិញដាក់មិនន័យថាគ្រាន់តែប៉ាន់ខ្ញុំអញ្ចឹងគឺអស់ច្រើនជាងនេះអស់ច្រើនដែរហ្នឹងហើយអញ្ចឹងគឺអញ្ចឹងខែចាំខ្ញុំទិញមកប៉ុណ្ណា CPU ពីណាអញ្ចឹងខ្ញុំទិញពីខ្លះខ្ញុំទិញពីចិន្ត្រា Computer ពីCall of One Computer ហ្នឹងហើយអញ្ចឹងគឺខ្ញុំទិញនេះពី website នេះខ្ញុំទិញមករៀបខ្លួនឯងអញ្ចឹងគឺបើចង់បានអា laptop នេះដែលខ្ញុំដាក់និយាយនេះដែលខ្ញុំបង្ហាញមិញគឺខ្ញុំអាចលក់បានដែរបងប្អូនត្រូវការគឺខ្ញុំលក់ឲ្យប៉ុន្តែបើចង់ bill ក៏តេតងមកខ្ញុំមកខ្ញុំ bill ឲ្យ free ទេប៉ុន្តែខ្ញុំនៅឆ្ងាយអាចឆាតមកខ្ញុំលេខបានខ្ញុំដាក់ខាងក្រោម description គឺមាន profile របស់ខ្ញុំមាន page ខ្ញុំអូខេអញ្ចឹងខ្ញុំបង្ហាញចុះដែលខ្ញុំទិញអញ្ចឹងវាមានអីខ្លះអញ្ចឹងខ្ញុំអត់ក្នុងនេះខ្ញុំអត់បានបង្ហាញអស់អញ្ចឹងវាខ្ញុំបង្ហាញត្រួសទេវាអត់ទាន់អស់ទេអញ្ចឹងប្រភេទ fan ប្រភេទអីនេះ fan ពណ៌អញ្ចឹងខ្ញុំទី1ខ្ញុំចូល website នេះដែលខ្ញុំទិញCall of PC នេះមួយដែលខ្ញុំទិញពីក្រុមហ៊ុនគាត់ពី website នេះហើយមួយទៀតខ្ញុំទិញចិន្ត្រា Computer ចិន្ត្រា Computer នេះមួយនេះមកខ្ញុំចូលចិន្ត្រា Computer អញ្ចឹងខ្ញុំបង្ហាញបងប្អូនទី1អញ្ចឹង CPU ខ្ញុំទិញពេលនេះជាលើកតការី all ហើយ PC component ហើយអញ្ចឹងខ្ញុំបង្ហាញពី CPU មុន CPU អញ្ចឹងខ្ញុំយកចំនួនទីនេះ6 7ចុចទៅឃើញនេះប្រភេទ CPU នេះវាតែ$75ទេនេះមួយហើយអូខេមួយទៀតខ្ញុំទិញប្រភេទខេសអញ្ចឹងខ្ញុំឲ្យមើលខេសតែម្ដងខេសវាគឺ iCo ខ្ញុំដាក់ iCo នេះគឺនេះខ្ញុំអាចចុចមើលបានគឺវា$24ទេអញ្ចឹងខ្ញុំបង្ហាញមួយ CPU អញ្ចឹងចំណែកឯ graphic card គឺខ្ញុំទិញពីកន្លែងផ្សារនេះអត់ទិញ website ទេហ្នឹងហើយអញ្ចឹងគឺប្រភេទ CPU ប្រភេទ Asus ខ្ញុំចុចមើលកន្លែង PC part នេះ PC part គេខ្ញុំបង្ហាញនៅនេះទាំងអស់ហ្មងអូខេ fan គឺខ្ញុំយក fan នេះ fan $13នេះ fan CPU Color Master នេះ$13អា fan ដាក់ CPU ហ្នឹងហើយបង្ហាញមួយចុះនេះមួយចំណែកខ្ញុំមើលទៀតសិនខ្ញុំទិញពីចិន្ត្រាអីហើយនឹងចំប្រភេទ fan នេះខ្ញុំដាក់នេះ$4នេះ$4ខ្ញុំទិញ4គ្រាប់ហ្នឹងហើយ fan ឲ្យវាត្រជាក់ហើយមកទៀតគឺប្រភេទ RAM ខ្ញុំទិញនេះ RAM នេះកាលមុនវាថ្លៃនេះឥឡូវថោកកាលមុនខ្ញុំទិញ$75 8G នេះឃើញតែ40ជាងថោកហើយខ្ញុំដាក់ប្រភេទនេះមួយហើយនឹងមួយទៀតអញ្ចឹងដាក់ពីរដើមកាលមុនវា7ជាង65ឬ7ហ្នឹងហើយខ្ញុំទិញកាលមុនអញ្ចឹងខ្ញុំដាក់ 8G 16G អញ្ចឹងប្រភេទ SSD ខ្ញុំដាក់ទិញពី website នេះខ្ញុំទិញប្រភេទ SSD គឺ240នេះប្រភេទ SSD វា$45ខ្ញុំយកប្រភេទ Kingston អូខេដូចឃើញនេះ Aperture អត់ទេខ្ញុំទិញក្រៅទេគឺវា
អត់មាននៅកន្លែងនេះកន្លែងនេះអត់មានទេប៉ុន្តែខ្ញុំយកប្រភេទ ISD គឺ Kingston អញ្ចឹងប្រភេទ power supply ខ្ញុំយក650 វ៉ាត់ប្រភេទ650 វ៉ាត់ប្រភេទcolor មួយណាទេមើលសិនម្ដុំនេះអត់ទេវាតម្លៃប្រហែលនេះកាលនោះនេះប្រភេទនេះជប់សិននេះអានេះវា$75 Corsair ខ្ញុំទិញ Corsair ទេមាន color ទេ Corsair នេះអញ្ចឹងវាបូកមួយតាមនោះទៅគឺដឹងហើយចំណែកឯ mainboard គឺខ្ញុំទិញនៅក្នុងនេះដែរគឺប្រភេទ mainboard ចំនួនទី7អញ្ចឹងខ្ញុំទិញនេះ120ជាង$120នេះវាដាក់ MSI H27 Gaming Series នេះអញ្ចឹងវាដាក់ថា support ឲ្យខ្លះក្នុងនេះហើយប្រភេទចុង memory យើងអាចដាក់រហូតដល់ 64G វាមានអីនេះមើលចូលមើលខ្លួនឯងទៅចុះ speed វាអាចដើរមុំដែរប៉ុន្តែខ្ញុំអន់បើខ្ញុំគឺអន់តែ CPU ទេខ្ញុំដាក់ពពួក Pentium បើដាក់ទ្រមមក Core i3 ចំនួនទី7អីអាចដើរ smooth ជាង Pentium ខុសគ្នាតិចតួចហ្នឹងហើយអញ្ចឹងក៏ដូចអត់មានអីច្រើនទៀតទេគឺប្រភេទ CPU នេះខ្ញុំប្រាប់មិញហើយនឹងមានអីទៀតទេបើបតខ្ញុំទិញកន្លែងនេះអញ្ចឹងខ្ញុំទិញតែនឹងតិចអញ្ចឹងគឺហ្នឹងហើយគឺកុំព្យូទ័រខ្ញុំគឺប៉ុណ្ណឹងហើយអាចលេងហ្គេមបាន smooth ល្អដែរវាមិន smooth ណាស់ទេប៉ុន្តែល្មមលេងបានអាចដាក់កម្រិត high បានអញ្ចឹងយើងលេងបានអញ្ចឹងបើ pro ត្រូវការអាចតាក់ទងខ្ញុំមកហើយខ្ញុំអាចលក់ចេញដែរព្រោះអីបើចង់បានអញ្ចឹងខ្ញុំលេងរ៉ាគឺហ្នឹងហើយវាកម្លាំងវាប៉ុណ្ណឹងហើយ component វាគឺប៉ុណ្ណេះហ្នឹងហើយអញ្ចឹងនេះ pro នេះដែលសួរខ្ញុំអញ្ចឹងហើយអូខេអរគុណអញ្ចឹងបើមានចម្ងល់អីអាច inbox មកខ្ញុំបានហើយអាចសួរខ្ញុំបានតែខ្ញុំចេះខ្លះខ្ញុំនឹងប្រាប់ខ្ញុំទិញមកដល់ឡើងខ្លួនឯងទេ PC នេះហ្នឹងហើយអូខេអញ្ចឹងអរគុណច្រើនដែលបានទស្សនាវីដេអូមួយនេះដែល comment សួរហ្នឹងហើយអរគុណបាយបាយចាំមិនចង់អាច call មកខ្ញុំបានឬមួយ inbox មកអូខេ goodbye